នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទយុនសំរៀនសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ10កើតខែអាសាឌឆ្នាំរកានៅភាសាពុទ្ធសករាជ2005រយ62ដែលត្រូវនឹងថ្ងៃទី3ខែកក្កដាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ គណៈបកប្រឆាំងធ្វើពិធីរំលឹកព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ 1997 នៅថ្ងៃពុធទី 5 កក្កដា អ្នកវិភាគនយោបាយសម្ដែងក្តីបារម្ភថាការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយគឺដើម្បីផ្ដួលរំលំគណៈបកប្រឆាំង គណៈបកសង្គ្រោះជាតិចាត់ទុកការកោះហៅសកម្មជន 6 នាក់ពីបទញុះញង់ជាករណីនយោបាយ ព័ត៌មានខេត្តស្ទឹងត្រែងបារម្ភផលដំណាំជាច្រើនហិកតានិងខូចខាតដោយសារការសាក់លបងទំនប់វារីអគ្គិសនីសេសានក្រោមពីរួមនឹងព័ត៌មានសំខាន់សេងផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពិស្ដាគណៈបកសង្គ្រោះជាតិក្រុងធ្វើពិធីរំលឹកខួប 20 ឆ្នាំនៃព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី 5 ទី 6 ខែកក្កដាឆ្នាំ 1997នៅថ្ងៃទី 5ខែកក្កដាក្នុងរយៈពេល 20 ឆ្នាំមកនេះរដ្ឋាភិបាលនៅមិនទាន់រកឃើញអ្នកដែលទទួលខុសត្រូវចំពោះព្រឹត្តិការណ៍រដ្ឋប្រហារដែលបណ្តាលឲ្យជនស្លូតត្រង់ស្លាប់ជាច្រើនអ្នកនោះយកមកផ្ដន់ជាទោសតាមផ្លូវច្បាប់នៅឡើយទេអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ព័ត៌មាននេះ កិច្ចមកដល់ឆ្នាំ2017គឺរយៈពេល20ឆ្នាំគត់នៃព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី5ទី6កក្កដាឆ្នាំ1997ប៉ុន្តែគណៈបកនយោបាយមួយចំនួនមិនបំភ្លេចហេតុការណ៍នេះទេហើយបានរៀបចំពិធីរំលឹកខួបនៃការចងចាំអំពីព្រឹត្តិការណ៍នេះជារៀងរាល់ឆ្នាំមិនខុសគ្នាពីឆ្នាំមុនៗឡើយគណៈបកមួយចំនួននឹងធ្វើពិធីរំលឹកខួបនេះ អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថ្លែងថានៅព្រឹកថ្ងៃទី 5កក្កដាគណៈបកនឹងធ្វើពិធីរំលឹកខួបនៃព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី 5ទី 6ខែកក្កដាឆ្នាំ1997នៅទីស្នាក់ការគណៈបកក្នុងសង្កាត់ចក្រអង្រែលើខណ្ឌមានជ័យលោកថាពិធីនេះគឺជាពិធីសាសនាដោយសូត្រមន្តបង្សកលគ្រប់ជូនវិញ្ញាណក្ខន្ធអ្នកស្លាប់ក្នុងព្រឹត្តិការណ៍នោះដើម្បីកុំឲ្យអ្នកនយោបាយជំនាន់ក្រោយប្រើកម្លាំងឬប្
trong ao nhận dấu bay cùng ao nhận dấu bay sau mai cào cào thiệt nữa thứ gì cái đây sau mai cái đó cùng ao phòng khác đang miền đông bờ hàng xa cùng ao đang miền đông cầu cầu khơi bạc mong chuyện mình lúc thứ ao phần cùng chưa chắc chưa có chưa chắc แต่ ต้องจะนั่งกำรงเรียบจำประกาศรมลึกควบรอดประหาท้ายที่พรำตีประมวยกะกระดาเมื่อปอนประมวยรอยกายสปรัมปีนี้ได้แนะนำเปี้ยนึงเชี่ยนุประเทศคณะปะเรเจนิยมฟุนสินเป็ดลูกเหยียบบนชั้นเมียนประสาทในท้ายที่ปีกะกระดาทามกดอลเป็นนี้ลูกมันตอนดังจับนาลัยท่าคณะปะนึงเรียบจำปีที่รมลึกควบประกาศนี้นาลัยตี ลูกทาเจตูตื้ออาจเมียนกาปรารภพิธีศาสนาปันตายเรื่องนี้เจี๊ยบประกาศชูจอดได้ขณะปะมันเมียนอมนองกว่ากอกไก่ในเรื่องจ้าหลังวิ้งนอมอ่อยเมียนเพียบชื่อจับนุไล ขยมสมบัติเราตกมาแล้วจำเหมือนตอนจะบ้านตาจะไปการสถานนักเรียนคุยการดีไปเจอตลอดไอ้เงินบ้านปอดเงินคลาจะตัวเตยยังถ้าสมมุนนะสิสักกายจังคลาแต่สมมุนความเตียนอย่างองค์การมันไม่รับท่าพิบาลนั่งขณะปะประชังโยลเคยท่าประกาศนี้เวียเจียประกาศดันดาวอำนาจเนี้ยเราเวียงสำหรับกรมแพร่นรูดอมรานรัตนิยุรับมันตรีตีมวยนั่งหลุดหุ่นแสนนิยุรับมันตรีตีปีได้บ้านตุ่มแหล่สำหรับกรมแพร่ปีอำนาจลอยกาบมโห เชี่ยมบานฉกใจปัญไตลุนยุรับมันไตรหุ่นแซนกันลองตื้อทรอปทลายกาเปียธาปุ่มแมนเจียประกาศรอดประหารบอลลูกเตอัตัยตะเมตอบคณะปะฟุนสินเป็ดได้ปัจจุบันเจียประเทศคณะปะขมายรวบรวมเจียลุงหยักบนใช้ทรอปบานปะดิไซด์ธารุโลกมันได้กบดหนึ่งคณะปะฟุนสินเป็ดขนงเรื่องประกาศประตูอาวุธไงตีปรำตีประมวยกะกระดามันดองนาเลย จงไปเรื่องนี้การยาลายดอมสนองก้าองการสหประชาชาติตัวบรรทุกสถิมนุประจำกัมพูชีเรกาธามนุประมาณ60%ตระบันสำหรับการจับบับในขนมลองเปิลรอดประหากระจับปิดไงตีปีดาวไงตีปรำปีกะกระดาชนะมือป้อนประมวยรอยการสับปรำปีกาปีมาเพยชนะมน
នៅក្នុងរបាយការណ៍កម្រាស់73ទំព័ររបស់អង្គការ Human Rights Watch បានរៀបរាប់ថានៅក្នុងខែកក្កដាឆ្នាំ1990នោះលោកហ៊ុនសែនបង្កើតឲ្យមានព្រឹត្តិការណ៍មួយដែលអង្គការសហប្រជាជាតិហៅថាជារដ្ឋប្រហារប្រឆាំងនយោបាយរដ្ឋមន្ត្រីទី1គឺទ្រង់នរោត្តមរណរដ្ឋកងកម្លាំងនិងមន្ត្រីមួយចំនួនរបស់គណៈបកប្រជាជនកម្ពុជាមានលោកជាស៊ីមលោកសខេង លោកកែកំយ៉ាងជាដើមបានប្រឆាំងនឹងផែនការរដ្ឋប្រហារនោះប៉ុន្តែលោកហ៊ុនសែនបានប្រើកម្លាំងផ្ទាល់ខ្លួនរដ្ឋប្រហារនោះត្រូវបន្តដោយការសម្លាប់ក្រៅច្បាប់ការបោជាសពដែលមិនស្គាល់អត្តសញ្ញាណដោយលាក់កំបាំងការធ្វើទរណកម្មនិងការឃុំឃាំងដល់កងកម្លាំងរបស់លោកហ៊ុនសែន អ្នករងគ្រោះភ័យច្រើនជាកងកម្លាំងហ្វុនស៊ីនពេជ្ររបាយការណ៍របស់អង្គការសហប្រជាជាតិបានរកឃើញថាពេលនោះមានមន្ត្រីគណៈបកនយោបាយប្រមាណ40ទៅ60នាក់ត្រូវបានសម្លាប់ក្រៅច្បាប់ក្នុងរបាយការណ៍ក៏បានរៀបរាប់អំពីការស្លាប់របស់ឧត្តមសេនីយ៍មួយចំនួនមានលោកចៅសម្បត្តិលោកក្រូចយឿមបន្ទាប់ពីត្រូវបានចាប់នៅថ្ងៃទី8កក្កដាដោយកងកម្លាំងអង្គភាពឆាត់យងប្រមួនរដប់មួយក្រោមបញ្ជារបស់លោកចៅភក្តីសាកសីនិយាយថាអ្នកទាំងពី
ដោយសារតែលោកចៅសម្បត្តិខំអណ្ដាតសម្រាប់ខ្លួនឯង យ៉ាងណាសពរបស់អ្នកទាំងពីរត្រូវបានគេរកឃើញដោយអង្គការសហប្រជាជាតិនិងក្រុមគ្រួសារដែលបង្ហាញពីអំពើទរណកម្មមុនពេលសម្លាប់អង្គភាព៩៦មេបញ្ជាការអង្គភាព៩៦លោកចាប់ភក្តីបានទទួលស្គាល់ថាបានចាប់ខ្លួនមនុស្សមួយចំនួនប៉ុន្តែបដិសេធថាមិនបានដឹងថាមានរឿងអ្វីកើតឡើងចំពោះអ្នកទាំងនោះឡើយ ក្រោយមកលោកចៅភក្តីដែលស្និទ្ធនឹងលោកហ៊ុនសែនថែមទាំងត្រូវបានឡើងបនស័កតែងតាំងជាឧត្តមសេនីយ៍ទៀតករណីធ្ងន់ធ្ងរជាងនេះគឺការសម្លាប់លោកហូសុកដែលជាមន្ត្រីហ៊ុនស៊ិនប៉ិចជារដ្ឋលេខាធិការក្រសួងមហាផ្ទៃធ្លាប់ចេញមុខប្រឆាំងលោកនាយករដ្ឋមន្ត្រីក្នុងករណីរៀបចំបណ្ដឹងប្រឆាំងលោកម៉ុងរិទ្ធីជាអ្នកជំនួញដែលស្និទ្ធនឹងលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀន លោកហ៊ុនសែនធ្លាប់គម្រាមអ្នកហ៊ានលោកលាន់រឿងនេះឲ្យពាក់មួកដែកលោកហូសុកក៏មានស្រ្តីម្នាក់ទៀតនៅក្រសួងមហាផ្ទៃគឺលោកហុកឡង់ឌីនៅក្រៅរដ្ឋប្រហារលោកត្រូវបានចាប់ខ្លួនទៅក្រសួងមហាផ្ទៃហើយត្រូវបានសម្លាប់សាកសពរបស់លោកហូសុកត្រូវបានដុតចោលក្នុងវត្តមួយនៅពាក់កណ្ដាលអាធ្រាត មនុស្សបីនាក់ត្រូវនាំទៅសួរចម្លើយក្នុងករណីនេះប៉ុន្តែត្រូវដោះលែងឲ្យរួចខ្លួនហើយការសួរបង្កេតបន្តក៏ពុំមានលទ្ធផលរបាយការណ៍បានបន្តទៀតថាជនស៊ីវិលដែលត្រូវសម្លាប់ក្នុងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1969គឺអ្នកសារព័ត៌មានខ្មែរសញ្ជាតិកាណាដាលោកដោកសុគន្ធឬ មៃឃើលស៊ីនៀនៅពេលកំពុងថតរូបកងកម្លាំងរដ្ឋាភិបាលប្រមូលជ័យភ័ណ្ឌតាមហាងឬផ្ទះពលរដ្ឋក្នុងរាជធានីភ្នំពេញភរិយារបស់លោកគឺជាសាក្សីផ្ទាល់ភ្នែកប៉ុន្តែពុំមានចំណាត់ការផ្លូវច្បាប់ណាមួយនៅឡើយការសម្លាប់ទាំងអំបាលម៉ានគឺជាការបំផិតបំភ័យអ្នកនយោបាយប្រឆាំងបាននិរទេសខ្លួនរហូតដល់មានការសម្របសម្រួលរបស់ជប៉ុនអាមេរិកនិងអង្គការសហប្រជាជាតិឲ្យចូលរួមការបោះឆ្នោតក្នុងឆ្នាំ1969 នៅចុងឆ្នាំ1969ក្រសួងមហាផ្ទៃបានអះអាងប្រាប់អង្គការសហប្រជាជាតិថាខ្លួនបានដាក់ពាក្យបណ្ដឹងចំនួន 7 ផ្សេងៗគ្នាប៉ុន្តែគេពុំឃើញមានដំណឹងអ្វីពីការចោទប្រកាន់ជនដៃដល់ណាម្នាក់នៅឡើយមកទល់ពេលនេះចានីខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីមន្ត្រីគណៈបកប្រជាជនកម្ពុជាអះអាងថាក្រុមអ្នកច្បាប់គណៈបកកណ្ដាលអំណាចនិងពិនិត្យសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចង់កែប្រែច្បាប់ស្ដីពីគណៈបកនយោបាយនៅដើមសប្ដាហ៍ក្រោយនេះអ្នកវិភាគនយោបាយសម្ដែងក្តីបារម្ភថាការកែប្រែច្បាប់នេះដើម្បីផ្ដួលរំលំគណៈបកប្រឆាំងលោករីវីញូរីការអំពីព័ត៌មាននេះ បើទោះបីជាធ្លាប់រងការរិះគន់ខ្លាំងៗពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិម្ដងរួចទៅហើយជុំវិញការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយទាំងតក់ក្រហល់ដើម្បីអាចរំលាយគណៈបកណាមួយដែលមានប្រធានបកជាអ្នកទោសនោះក៏ប៉ុន្តែមកដល់ពេលនេះក្រុមសមាជិករដ្ឋសភារបស់គណៈបកប្រជាជនកម្ពុជានៅតែចង់រៀបចំធ្វើវិសោធនកម្មច្បាប់នេះបន្ថែមទៀតដើម្បីអាចរារាំងមិនឲ្យលោកសំរងស៊ីដែលកំពុងជាប់ពាក្យបណ្ដឹងជាច្រើននៅតុល
ียทลายปรับอาซีเซรในไทยตีปีกะกระดานิท้า
ដើម្បីបំពេញតាមនីតិវិធីច្បាប់ឲ្យបានគ្រប់ជ្រុងជ្រោយគឺក្រុមអ្នកច្បាប់នឹងប្រជុំពិភាក្សាគ្នានៅសប្តាហ៍ក្រោយនេះជាមុនសិនដើម្បីពិនិត្យលើសំណើរបស់លោកហ៊ុនសែនដែលចង់ធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយមុននឹងសម្រេចបញ្ជូនសំណើនោះទៅអចិន្ត្រៃយ៍រដ្ឋសភានឹងគេមើលគ្រប់រឿងសម្រាប់ទៅតាក់ចូលដល់អភិសភាពពេញអង្គអនុម័តមុននឹងកែប្រែឯកជ្រៅឲ្យក្រុមអ្នកស្បាប់នឹងជាពិនិត្យសិក្សាសិនការពីថ្ងៃទី23មិថុនាកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើដល់ក្រុមតំណាងរាស្រ្តរបស់លោកទាំងអស់នាំគ្នាពិនិត្យមើលច្បាប់ស្តីពីគណៈបកនយោបាយជាថ្មីម្ដងទៀតដើម្បីធ្វើវិសោធនកម្មច្បាប់នេះដោយកំណត់កុំឲ្យទាន់ដិតអាចលូកលាន់ក្នុងកិច្ចការគណៈបកនយោបាយតទ
ដែលតែមួយគត់ទៅរកអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងជាប់ពាក្យបណ្ដឹងជាច្រើនស្ទើររាប់មិនអស់នៅក្នុងតុលាការខ្មែរនេះជាលើកទី 2ហើយដែលក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចចង់កែប្រែច្បាប់ស្ដីពីគណៈបកនយោបាយបន្ថែមទៀតតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការបិទថ្ងៃទី 20កុម្ភៈកន្លងទៅនេះតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាធ្លាប់នាំគ្នាអនុម័តវិសោធនកម្មច្បាប់ស
ដែលបានបញ្ជាក់ថាច្បាប់នេះក្នុងរយៈពេលដ៏ខ្លីបំផុតត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាច្រើននាំគ្នារិះគន់មកលើលោកហ៊ុនសែនថាកំពុងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយនិងធ្វើឲ្យកម្ពុជាធ្លាក់ខ្លួនជាប្រទេសផ្ដាច់ការគ្រប់គ្រងដោយគណៈបកនយោបាយតែមួយ ជាស្ដែងនៅត្រង់មេត្រា15ថ្មីនៃច្បាប់ស្ដីពីគណៈបកនយោបាយនេះចែងថាប្រធានអនុប្រធានគណៈបកនយោបាយនិងសមាជិកភាពនៃគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍ឬអង្គការសមមូលនិងគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបកនយោបាយមិនត្រូវជាបុគ្គលដែលជាទណ្ឌិតពីបទឧក្រិដ្ឋឬពីបទមច្ឆំដោយគ្មានការភ្ជួរទោសឡើយ បណ្ឌិតវិជាសាស្ត្រនយោបាយលោកច័ន្ទវិបុលយល់ថាប្រសិនបើច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានកែប្រែបន្ថែមទៀតមែនហើយមានបំណងបំរើផលប្រយោជន៍ឲ្យតែបុគ្គលនិងបពុណាមួយដូច្នេះមានន័យថាអ្នកទាំងនោះមិនមានចរិតខ្វល់ខ្វាយអំពីជាតិនិងសង្គមឡើយស្របពេលលោកថាការធ្វើវិសោធនកម្មច្បាប់នេះកន្លងមកភាគច្រើនគឺមានបំណងបំបែកបំបាក់គណៈបកមួយផ្សេងទៀតប៉ុណ្ណោះវិសោធនកម្មច្បាប់នេះឡើងវិញក្នុងបុព្វហេតុបម្រើដល់
ដែលមានសិទ្ធិបញ្ចេញយោបល់ ពាក់ព័ន្ធនឹងគណៈបកនយោបាយមួយនោះទេរដ្ឋធម្មនុញ្ញមានត្រា31ចែងថាព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចមានចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងគតិការសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយទាក់ទងទៅនឹងសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមាររីឯមាត្រា38ចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទ មានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិច្បាប់ស្តីពីគណៈបកនយោបាយក៏បានចែងថាគ្រប់គណៈបកនយោបាយមានសិទ្ធិស្មើស្មើគ្នាក្នុងការទទួលពពសិទ្ធនិងការយកចិត្តទុកដាក់ដោយស្មើភាពគ្នាពីរាជរដ្ឋាភិបាលនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់ខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីសាលាដំបងខេត្តតាកែវបានចេញដីកាកោះហៅសកម្មជនបេក្ខជនជំទុកឃុំនិងបេក្ខជនក្រុមប្រឹក្សាឃុំរបស់គណៈបកសង្គ្រោះជាតិចំនួន 6 នាក់នៅឃុំព្រៃខ្លាស្រុកកោះអណ្ដែតជាលើកទី 2 ដើម្បីឲ្យចូលខ្លួនសាកសួរពីបទបរិហាកេរ្តិ៍ជាប្រមាថជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋគណៈបកសង្គ្រោះជាតិនៅថ្នាក់ឃុំនិងខេត្តហៅដីកានោះថាជារឿងនយោបាយលោកវ៉ាន់វ៉ាន់ដេតរីកាព័
ស្កម្មជនទាំង6នាក់នៅមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិដែលដឹងថាពួកគាត់នឹងទៅចូលខ្លួនបំភ្លឺនៅតុលាការនៅថ្ងៃទី3កក្កដាតាមដីកាកោះរបស់តំណាងអយ្យការបេក្ខជនជំទប់ទី2ជាប់ឆ្នោតឃុំព្រៃខ្លានឹងជាជនសង្ស័យម្នាក់ក្នុងចំណោម6នាក់ដែលអយ្យការអមសាលាដំបងខេត្តតាកែវក៏ហៅគឺលោកកៅអៀតចាត់ទុកករណីនេះជារឿងនយោបាយនិងគ្មានជម្រើសអ្វីក្រៅពីទៅបំភ្លឺតាមដីកាកោះរបស់តុលាការនោះទេបារម្ភមិនមែនទេគ
คือกราวปีเมียนจุมลูกกาดล้างน้องกำลงเปรไฮขบวนโฆษณาปะกาปิดไงจีมาพิอุสเพียคณะกรรมการคุมปรีคลาเรียบจำกาบชนาทรอบไฮเพื่อกี้จังปีเตยสำรอบสำรวจเนื้อมาดองรุ่ยหอยปนตายหลับตะพอนในการสำรอบสำรวจเพื่อกี้จังปีคือดำนางคณะปะประชิจนกรรมเชียนนึงดำนางคณะปะสังครุเชียนในคุมปรีคลามันพร้อมจะตัวยกแตงปีเพื่อกี้หอยสกรรมจุนคณะปะประชิจนกรรมเชียบานดับเพื่อดังเตยสลาดำบงแค่ตะแก้วแต่มาดอง ประเทศคณะกรรมการปฏิบัติคณะปะสังครุเชียดไข่ตะเกาลูกไม้สุภาพปรับถ่าคณะปะสังครุเชียดบานเตรียมเมทีวีมาเนี่ยดำเนินการเพียกได้เอาสกรรมจนแตงประมวยเนี่ยหายหมดดาวปีนี้ทางโลกเลยแต่ควักเมทีวีสำหรับช่วยเนี่ยแตงประมวยประเทศคณะกรรมการปฏิบัติไข่ตะเกาลูกนี้เนื้อแต่จัดตุ๊กกาเจ้าประกันนี้คือจีเรื่องนโยบายหายสังคมท้าตุลาการตุ่มเละบัดเจ้าเลือกสกรรมจนแตงประมวย นักน้องการจอดประกันนั้นไม่จะเลยถ้าการอยู่ยงไอ้แน่ปัญไทยยังเมื่อตั้งเงินการอยู่ยงไอ้เต๋อเงินปัญหาไอ้โนเปิลอะไรจะตีก้าเราดมองนี่คืออันเนี้ยไอ้เต๋อเต็มยำโยธาเรื่องนโยบายปัญไทยยังจำมือใส่เทียดต่อเทียดการไปอย่างไม่เยี่ยมสังคมท่าอุปกรณ์ต่างๆรุ่นขลุ่นปีการจอดประกันลูกไม้สุพรรณเนื้อแต่เงื้องเชี่ยวถ้าโกโจโบบานบัดเป็นจับลัดตะพอลพลอยการุ่ยหอยปนตายตุลาการเนื้อแต่ก็หายสกรรมจุนปะลูกตื้อสะสู่เทียด ปนตายแนวเปียโกโจโบลูกบันเดทองพุทธิ์ทะเลาะบันเจ้าถ่ากรอยกาบันจับกาดอสไลเปียบันดังเปียปอนดังกาบอชนาทโกโจโบบังไปบันดังแจกตรงเรื่องกระไดปรุมตอนเอาเตอร์มาจับบันดังวิ่งมันตรีภายในฉบับหนึ่งอังกฤษในองค์การคอนเฟรนซ์ลูกยื่นสุธีรามือเคยวิดีโอคลิปได้บังฮักในขนมบันดานสังคม Facebook ทำเมียนพิเศษสนักกรรมหรือพอลปะปอลได้การเจงปีจุ่มลวดติดตัว ลูกพ่อดาวอยู่บอลท่ากลัวตายสำรบสำรวจเหนียหรือโรคยนต์การพักซากเหนียจีเวียงการดังเตยตุลาการน้อมเอาเมียนเรื่องเวงไงลูกยืงสุธีระโยธากาดังนี้เหมือนบ้านจำนั้นสำหรับคณะปะการอำนาจอยู่ตีปรัวอาจจะร้องการเจ้าประกันเซ็งเซ็งปีซาเทียนณจนเลือกประป้อนตุลาการสมัยใต้เรื่องนั้นวิมิตเจตสกรรมการเมาเบี้ยมหันตรายดอสังกุ้งดอสันสกิดดอสระดับนับตาทินะคุณโฟอันนั้นผมก็มหันตรายดอสระดับโซซัดนะ ไอ้คนโตหรือกูค่ะนำไปจัดเลยตามตลาดการแต่ยังนานก็ได้ยังกึ่งทายังเลิกกึ่งจัดเอาปีปีดอกไตรเนี่ยตามยืนการนำมุ้ยได้อาจจะไตรบ้านเหมือนสันติเรื่องนั้นอาจจะเป็นจ๊อบไอ้ปีปีนำมุ้ยอาจจะตัวสมไพโตจิตซาเทียนนะอาจจะเป็นเรื่องอ่อได้ สังคมสิเวอร์โยธาดำนางคณะปะนโยบายอย่างปีได้กับปุงดังเนี่ยเตยตุลากาสดแต่บานเนี่ยดำนายคณะดักน้อมคมปรีคลาในสกอตแลนด์โดยชนะกลัวแต่กรมบังฮันปีรุกเพียบดังเนี่ยกลัวแต่บังฮันปีเพียบละโอกละเอิญจับได้เถื่อการจมูกเนี่ยดำใบเถื่อการรวมเนี่ยอภิวัตคมปรีคลา ประเทศคณะกรรมการปฏิบัติคณะปะสังครุเชียดไข่ตะแก้วโลกไม้สุภาพเลยดังท่าดาวบันดังได้ดังไปกับจนจุ่มตุบตีปีจบชนาทหนึ่งกรมประชาคมปรีคลาหมกปีคณะปะสังครุเชียดคือจะกรมประชาคมได้หมกปีคณะปะประชิจนกรรมเชียหายได้หนึ่งเตยโจเถื่อการจมูกเนี่ยในเปรียงขังหมกหนู ไปกับจนจุ่มตุบตีปีจบชนาทคมปรีคลาลูกแก้วเอียดทะเลาะปรับท่าวิดีโอได้ใจใจขนมบันไดสังคม Facebook เคยยุโรปโลกประกายเคลียจมวยคางคณะปะปริจิจนกรรมเชียคือคางคณะปะการอำนาจทอดแต่ชดอาวุธยมเยี่ยนระบาดโลก
មិនបានថតនៅពេលដែលខាងគណៈបកប្រជាជនកម្ពុជាឆ្លោះប្រកែកឬជេរតបវិញនោះទេលោកកៅអៀតសង្ឃឹមថាតំណាងគណៈបកប្រជាជនកម្ពុជានឹងដកពាក្យបណ្ដឹងវិញដើម្បីបញ្ចប់រឿងទំនាស់កន្លងមកខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីប្រជាពលរដ្ឋដែលមិនព្រមទទួលសំណងផលប៉ះពាល់វារីអគ្គិសនីសេសានក្រោមពីជាង100គ្រួសារនៅឃុំស្រែកលនិងឃុំក្បាលរមាសនៃស្រុកសេសានខេត្តស្ទឹងត្រែងបានត្រៀមទីទួលសវត្ថិភាពសម្រាប់សង់លំនៅឋានធ្វើកសិកម្មនិងចិញ្ចឹមសត្វបើក្រុមហ៊ុនបិទទ្វារទឹកសាកល្បងនៅពេលឆាប់ៗនេះ ក៏ប៉ុន្តែពួកគេបារម្ភថាផលដំណាំអ្នកភូមិច្រើនហិតតាប្រឈមទឹកលិចនៅឆ្នាំនេះលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋរស់នៅឃុំស្រែកកចាស់ឲ្យដឹងនៅថ្ងៃទី2កក្កដាថាអ្នកភូមិស្រែកកកៅសមួយគ្រួសារបានទទួលព័ត៌មានពីអាជ្ញាធរខេត្តនិងក្រុមហ៊ុនរួចហើយស្ដីពីការបិទទឹកសាកល្បងនៅថ្ងៃទី15កក្កដានេះហើយពួកគេភ្នាក់ងារបានត្រៀមខ្លួនផ្លាស់ទីលំនៅដល់ខ្លួនឯងទៅកាន់ទីទួលខ្
ដែលមានប្រជាពលរដ្ឋរស់នៅក្នុងតំបន់ដាច់ស្រយាលនិងមិនអាចបោះបង់សម្បត្តិធម្មជាតិដូចជាព្រៃឈើនិងទន្លេដែលផ្ដល់ប្រភពទឹកនិងសន្តិសុខស្បៀងមិនចេះរីងស្ងួតត្រូវទ្រង់ជីវភាពគ្រួសារពួកគេច្រើនទសវត្សរ៍មកហើយ លោកបារម្ភថាទីតាំងថ្មីដែលក្រុមហ៊ុនផ្ដល់សំណងប្រឈមខ្វះទឹកប្រើប្រាស់និងមិនអាចរកត្រីបរិភោគបានហើយដីកសិកម្មនៅកន្លែងខ្លះក៏មិនអាចដាំដុះបានដែរបើអ្នកមានលុយនៅចេះទៅនៅបានទឹកទិញស្អីទៅទិញនៅអ្នកក្រអ្នកទ្រុបស្រែអត់ទៅទៅអត់បានទេខ្មួយអើយអ្នកគេចេញទៅនៅបានអ្នកមកពាន់ពីរពាន់នៅស្អីក៏នៅខ្មួយអើយទិញទឹកក្នុងក្រន់តំបន់បានសំដីចំណែកពលរដ្ឋនៅក្នុងក្បាលរមៀលលោកដាំសំណាងឲ្យដឹងថ្
ទូសវត្ថិភាពរបស់ពួកគេនៅមិនឆ្ងាយពីភូមិនោះទេហើយទីទួលសវត្ថិភាពនោះទំហំច្រើនហិកតាអាចប្រោះលទ្ធភាពឲ្យអ្នកភូមិធ្វើកសិកម្មចិញ្ចឹមសត្វនិងសង់លំនៅឋានបណ្ដោះអាសន្នបានគ្រប់គ្រាន់លោកថាអ្នកភូមិមួយចំនួនបានសង់លំនៅឋាននៅទីទួលសវត្ថិភាពជាបណ្ដាបណ្ដាហើយនិងបានសង់លំនៅឋានរួមមួយសម្រាប់ប្រជុំពិភាក្សាគ្នាក៏ប៉ុន្តែលោកបារម្ភថាទ្រព្យសម្បត្តិមួយចំនួនដែលពួកគេមិនអាចជម្លៀសបានរួមម
ហើយពីលាវដល់សាធារណជនបានដឹងថាការអភិវឌ្ឍបានបានឆ្លងចាំងពីផលប៉ះពាល់ដល់ប្រព័ន្ធលិខិតចុះថ្ងៃទី5ខែមិថុនាឆ្នាំ2017របស់ក្រុមហ៊ុនវិរិយអគ្គិសនីសេសានក្រំ2ឲ្យដឹងថាបើក្រុមហ៊ុនបិទទ្វារទឹកសាឡបងនៅពាក់កណ្ដាលខែកក្កដាឆ្នាំ2017កម្រិតទឹកនឹងការដល់ 72 ម៉ែត្របណ្ដាលឲ្យលេចលងភូមិក្បាលរមៀសនិងភូមិស្រែកើចាក់ក្រុមហ៊ុនចាត់ទុកបិទទ្វារទឹកសាឡបងគឺជាទឹកដៅនៃការអនុវត្តគម្រោងហេតុនេះដើម្បីបញ្ជាចលាចលណាមួយទាមទារឲ្យពលរដ្ឋចាក់ចេញឲ្យបានមុនខែកក្កដាឆ្នាំ2017អាស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំ2លោកអ៊ុំរ៉េតដើម្បីសុំការបំភ្លឺករណីនេះបានទេនៅថ្ងៃទី2កក្កដាព្រោះទូរស័ព្ទមិនអាចតាក់ទងបាន មេឃុំស្រែកើលោកស៊ីមេគង្គឲ្យដឹងថាញាធរនិងមិនផ្ដោះសំណងការខូចខាតផលដំណាំដាំដូននៅឆ្នាំនេះដល់ពលរដ្ឋដែលមិនព្រមចាក់ចេញឬមិនព្រមទទួលយកសំណងដោះដូរនោះទេហើយអាញាធរខេត្តបានផ្សព្វផ្សាយនឹងណែនាំឲ្យពលរដ្ឋសហការវង្វែងច្រើនសាមគ្គីហើយនិងបានជូនដំណឹងដល់ពលរដ្ឋឲ្យប្រុងប្រយ័ត្នបើក្រុមហ៊ុនបិទទ្វារទឹកសាឡបង អ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ធ្លាប់បញ្ជាក់ថាអាជ្ញាធរខេត្តបានណែនាំឲ្យក្រុមហ៊ុនត្រៀមទុកជាមុននៅមធ្យោបាយនានាដើម្បីអន្តរាគមន៍ជាបន្ទាន់ក្នុងករណីចាំបាច់នៅគ្រាដែលក្រុមហ៊ុនបិទទ្វារទឹកសាឡបង លើពីនេះអាជ្ញាធរខេត្តបានជំរុញឲ្យក្រុមហ៊ុនរៀបចំដំណើរការត្រៀមសម្រាប់ពលរដ្ឋដែលមិនទាន់យល់ព្រមទទួលយកសំណងជាមរីគ្រួសារហើយក្នុងករណីពលរដ្ឋបំបីគ្រួសារអាជ្ញាធរខេត្តបានរៀបចំគោលនយោបាយផ្តល់សំណងរួចហើយ ស្ថានភាពនៃការសាឡបងបិទទ្វារទំនប់ទឹកហ្នឹងនិងការផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋចូលរួមក្នុងការអនុវត្តគោលយោបាយរបស់រដ្ឋាភិបាលក្នុងការអភិវឌ្ឍទំនប់វារីអគ្គិសនីសាងក្រុងភ្នំពេញមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហៅសំអល់ផ្ដល់ទស្សនៈថាក្រុមហ៊ុននិងអាជ្ញាធរគួរតែបន្ទន់អេរីយ៉ាបតទទួលយកសំណុំពររបស់ពលរដ្ឋមកជជែកពិភាក្សារកដំណោះស្រាយបន្តទៀតមុនពេលបើកទ្វារទឹ
ក៏ប៉ុន្តែយ៉ាងណាក៏ដោយលោកមានជំនឿថាការដោះស្រាយបញ្ហានេះទោះតែមានវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួបផ្ទាល់ទើបអាចមានតម្រុយពន្យារលទ្ធផលតែបើអាញាធរថ្នាក់ក្រោមជាតិវិញបើទោះបីជាបង្ខំពលរដ្ឋយ៉ាងណាក៏ពួកគេមិនស្ដាប់ដែរ ក៏ប៉ុន្តែពលរដ្ឋរស់នៅឃុំស្រែកកកាលសមួយគ្រួសារនិងឃុំក្បាលរមាសសាមសិបគ្រួសារនៅមិនទាន់យល់ព្រមទទួលសំណងនិងចាក់ចេញពីភូមិចាស់ទៅតាំងទីលំនៅថ្មីនៅឡើយទេខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងអាស៊ីសេរីលោកនាងជាទីមេត្រីពលករខ្មែរដែលធ្វើការខុសច្បាប់នៅថៃកំពុងធ្វើដំណើរមកកម្ពុជាវិញដើម្បីបំពេញលិខិតស្នាមដើម្បីអាចទៅធ្វើការងារស្របច្បាប់នៅថៃវិញបានប៉ុន្តែពួកគេកំពុងជួបប្
ការប្រមូលផលម្រេចនៅទូទាំងប្រទេសបានបញ្ចប់ទៅហើយកាលពីចុងខែមិថុនាម្រេចកំពតបានរក្សាតម្លៃថេរដដែលក៏ប៉ុន្តែម្រេចនៅតំបន់ដទៃទៀតនៅទូទាំងប្រទេសកំពុងធ្លាក់ថ្លៃយ៉ាងគំហុកដែលបង្កជាក្តីបារម្ភដល់កសិករអ្នកជំនាញនិងក្រសួងកសិកម្មលោកយ៉ងចន្ទរារាយការណ៍អំពីព័ត៌មាននេះ នៅក្រៅរដូវប្រមូលផលឆ្នាំនេះមរិកកំពតនៅរក្សាតម្លៃថេរដដែលគឺមរិចសមានតម្លៃ20-8ដុល្លារមរិចក្រហមតម្លៃ20-5ដុល្លារនិងមរិចខ្មៅតម្លៃ15ដុល្លារក្នុងមួយគីឡូក្រាមប្រធានសមាគមលើកកំពស់មរិកកំពតលោកងួនឡាយបញ្ជាក់ប្រាប់អាស៊ីសេរីថាមរិកកំពតដែលអាចផលិតបានតាមស្តង់ដារសម្រាប់នាំចេញទៅលក់នៅលើទីផ្សារអន្តរជាតិនៅឆ្នាំនេះមានប្រមាណ80តោនគឺតិចជាងការរំពឹងទុកប្រហែល20តោន មូលហេតុដែលមិនអាចសម្រេចបានមួយរយតោននេះគឺដោយសារម្រេចដែលអាចដាក់ឈ្មោះម្រេចកំពតបានត្រូវបំពេញលក្ខខណ្ឌជាច្រើនចំណុចដូច្នេះបើមានខុសលក្ខខណ្ឌបន្តិចបន្តួចគឺមិនត្រូវបានរាប់បញ្ចូលជាម្រេចកំពតនោះទេ យើងប្រាប់សំខាន់តែគុណភាពចឹងហ្នឹងហើយដូច្នេះ100តោនយើងសម្រេចឲ្យគុណភាពវានៅតែ80តោនចឹងណាព្រោះយើងមិនចពតយើងនិយាយគុណភាពផងយើងនិយាយពី 80% ព្រោះម្រេចកំពតមានគុណភាពខ្ពស់និងត្រូវបានចុះបញ្ជីទទួលស្គាល់ជាទំនិញសម្គាល់ទីតាំងភូមិសាស្ត្រទាំងនៅទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិជាពិសេសនៅទីផ្សារអឺរ៉ុបក៏ប៉ុន្តែផ្ទុយពីម្រេចកំពតម្រេចនៅតំបន់ផ្សេងទៀតកំពុងធ្លាក់ថ្លៃយ៉ាងគំហុកដែលបង្កជាក្តីព្រួយបារម្ភសម្រាប់កសិករលោកភូមិសវត្តធុនគឺជាប្រធានសហគមន៍ម្រេចសេរីរៀងកូគីមេមងដែលស្ថិតនៅក្នុងស្រុកមេមត់ខេត្តត្បូងឃ
ដែលមានតម្លៃថោកជាងប្រភេទផ្សេងទៀតក្នុងទីផ្សារនៅកម្ពុជាប្រភេទនោះទេគឺចន្លោះពី3ទៅ4ដុល្លារក្នុងមួយគីឡូក្រាមនេះគឺជាតម្លៃមួយដ៏ទាបបើធៀបទៅនឹងតម្លៃកាលពីឆ្នាំមុនដែលស្ថិតនៅចន្លោះពី8ទៅ9ដុល្លារក្នុងមួយគីឡូក្រាម លោកយល់ឃើញថាមានកត្តាជាច្រើនដែលអាចធ្វើឲ្យតម្លៃម្រេចនេះត្រូវធ្លាក់ចុះដូចជាការផលិតលើសតម្រូវការម្រេចដែលផលិតបានខ្វះគុណភាពឬមានប្រើសារធាតុគីមីច្រើនហួសជាដើមទោះបីជាយ៉ាងណាលោកបញ្ជាក់ថាសហគមន៍របស់លោកនឹងប្រឹងប្រែងផលិតម្រេចឲ្យបានតាមស្តង់ដារក៏ប៉ុន្តែអ្វីដែលលោកសំណូមពរនោះគឺចង់ឲ្យរដ្ឋាភិបាលជួយទាក់ទាញអ្នកវិនិយោគឲ្យបានកាន់តែច្រើន គាត់ជួយផ្សព្វផ្សាយចេញទៅថាឥឡូវមានសហគមន៍មានមរិចដែលត្រូវស្តង់ដារទៅអីហ្នឹងពេលឡើងខ្ញុំធ្វើបានវាខ្ញុំទាមទារទៅប៉ុណ្ណឹងទៅចង់ឲ្យគាត់ផ្សព្វផ្សាយទៅឲ្យខាងដៃគូវិនិយោគគេខាងក្រៅគេមកពីស្គាល់ឆ្លើយតបរឿងនេះប្រធានអនុយុគដ្ឋានដំណាំឧស្សាហកម្មនៃអគ្គនាយកដ្ឋានកសិកម្មលោកខាន់សំបានបញ្ជាក់ថាក្រសួងកសិកម្មនិងស្ថាប័នពាក់ព័ន្ធផ្សេងទៀតមានការព្រួយបារម្ភជាខ្លាំងចំពោះ
này để phần đấy còn là thà tìm xa đi thốt lô kết lẽ lại ấy dân ôi chọn ở tìm xa dân là mà cả xuống xoát xoay nổ anh nhạc hình dục ôi màu phôi ca hình dục nông sọc đến tòa bọn cứ kê bà môi tinh được thoa nông sọc dớt non chất thì sọc dớt tòa bò tìm rồi. Nơi chân năm bọn đập rộng phí này, bà tây đầy đám đồm rịch nơi tù tàng bà tế, miễn chùm nuôn chương bà môi bọn hạch ta, đài bà đọt phòl xa rốc chương bì mơn tàu.
មិនមានការសិក្សាណាមួយដែលបង្ហាញពីបរិមាណតម្រូវការម្រេចនៅកម្ពុជានៅឡើយទេម្រេចដែលកម្ពុជាផលិតបានភាគច្រើនគឺនាំចេញទៅប្រទេសវៀតណាមអ្នកជំនាញខាងកសិកម្មនិងជាប្រធានក្រុមពង្រឹងសមត្ថភាពមូលដ្ឋាននៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានបណ្ឌិតយ៉ងសង្កូម៉ាទទួលស្គាល់ថាការធ្លាក់ចុះតម្លៃម្រេចនេះគឺដោយសារនិន្នាការទីផ្សារអន្តរជាតិ ក៏ប៉ុន្តែលោកថាមូលហេតុសំខាន់បំផុតនោះគឺដោយសារការពឹងផ្អែកខ្លាំងពេកទៅលើទីផ្សារនាំចេញទៅវៀតណាមលោកថាវៀតណាមកាត់បន្ថយការទិញម្រេចពីកម្ពុជាដោយសារមូលហេតុពីរយ៉ាងទីមួយគឺវៀតណាមខ្លួនឯងផលិតបានម្រេចច្រើនដល់ទៅជិត 20ម៉ឺនតោននៅឆ្នាំនេះហើយទីពីរគឺដោយសារការនាំចេញទៅទីផ្សារអឺរ៉ុបត្រូវបានកាត់បន្ថយដោយសារអ្នកជំនាញរកឃើញថាម្រេចវៀតណាមមានកម្រិតសារធាតុគីមីខ្ពស់ ដើម្បីដោះស្រាយបញ្ហាដែលកំពុងកើតមានចំពោះផលិតកម្មម្រេចបណ្ឌិតយ៉ងសង្កូម៉ាស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់ជាងនេះទាំងការផ្តល់បច្ចេកទេសនិងការស្វែងរកទីផ្សារជូនកសិករ យើងត្រូវតែបញ្ជូនអ្នកបច្ចេកទេសមកសួងកសិកម្មនឹងឲ្យចុះទៅធ្វើការមួយអ្នកជំនការម្រេចទាំងអស់ហ្នឹងទៅជួយគាត់រៀបចំទៅតាមស្តង់ដារទីហ្នឹងទៅទី2ហ្នឹងគឺជួយជជែកជាមួយក្រុមហ៊ុនក្នុងស្រុកមួយចំនួនដើម្បីជួយចំណែកឲ្យមានក្រុមហ៊ុនក្នុងស្រុកហ្នឹងអាចនាំម្រេចខ្មែរចេញទៅកាន់ទីផ្សារទី3យើងមានកម្មវិធីអនុទានម្រេចមួយណាជួយទៅដល់អ្នកដាំម្រេចមួយចំនួនដែលកំពុងជួបហានិភ័យទាក់ទងរឿងសងនៅសង
ដែលបានវិនិយោគធនធានរបស់ខ្លួនដាំដុះម្រេចនេះ សំខាន់ជាងនេះទៅទៀតគឺដោយសារម្រេចជាគ្រឿងទេសដ៏ចាំបាច់និងមានតម្លៃខ្ពស់នៅលើទីផ្សារពិភពលោកដែលអាចរកប្រាក់ចំណូលជាច្រើនចូលជាតិឈៀវទីហោគ្រាន់តែម្រេចមួយមុខវៀតណាមអាចរកចំណូលបានរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដូច្នាំ2015វៀតណាមរកចំណូលបានជាង1000ពីរយលានដុល្លារសហរដ្ឋអាមេរិកហើយនៅឆ្នាំ2016វៀតណាមរកចំណូលបានជាង1400លានដុល្លារពីការនាំចេញម្រេចទៅទីផ្សារអន្តរជាតិ ងាកមកកម្ពុជាវិញបើកម្ពុជាអាចមានលទ្ធភាពនាំម្រេចចេញទៅទីផ្សារអន្តរជាតិបានដោយខ្លួនឯងដោយមិនចាំបាច់ពឹងផ្អែកលើទីផ្សារវៀតណាមយ៉ាងហោចណាស់ក៏កម្ពុជាអាចរកចំណូលបានជាង100លានដុល្លារអាមេរិកក្នុងមួយឆ្នាំដែរពីដំណាំឧស្សាហកម្មមួយនេះនេះបើគិតតាមបរិមាណម្រេចដែលកម្ពុជាផលិតបានរួមនឹងតម្លៃម្រេចស្តង់ដារលើទីផ្សារអន្តរជាតិខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញ លោកនាងអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលជម្រាបជូនដោយខ្ញុំបាទយុនសាមៀនពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពឹសស្ដារស្ដីពីអ្នកវិភាគនយោបាយប្រួយបារម្ភថារដ្ឋាភិបាលអាចបង្កើតឧបសគ្គប៉ះពាល់ដល់ដំណើរការបោះឆ្នោតឆ្នាំ2018ខាងមុខពលករខ្មែរធ្វើការខុសច្បាប់នៅថៃកំពុងរងការគំរាមទារប្រាក់ដើម្បីជាថ្នូរអាចមកស្រុកខ្មែរ ក្រសួងកសិកម្មស្នើដល់មន្ត្រីកសិកម្មខេត្តឧត្តរមានជ័យប្រគល់ដីសម្បត្តិជូនពលរដ្ឋហើយមុននឹងបញ្ចប់កម្មវិធីគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីសក្តីរាយការណ៍ពិសដា លោកនាងជាទីមេត្រីមេដឹកនាំគណៈបកប្រឆាំងលើកឡើងថាដំណើរឆ្ពោះទៅការបោះឆ្នោត ដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែប្រកាសការបង្ក្រាបបដិវត្តពណ៌ព្រមទាំងចង់ធ្វើច្បាប់មួយចំនួនដើម្បីរៀបរៀងលោកសំរង្ស៊ីមិនអោយពាក់ព័ន្ធនឹងនយោបាយលោកទីនសក្តិយារីកាជុំវិញព័ត៌មាននេះឆ្នាំ2018គឺជាឆ្នាំកំណត់ជោគវាសនារបស់ប្រទេសជាតិក្រោយពីការបោះឆ្នោតជាតិអាណត្តិទី6ក៏ប៉ុន្តែដំណើរឆ្ពោះទៅរកការបោះឆ្នោតជាតិនេះត្រូវបានគណៈបកប្រឆាំងរួមទាំងនៅវិភាកផងមើលឃើញថាពេលនេះទៅមុខបរ
ហើយនឹងមានឧបសគ្គច្រើនកើតឡើងការលើកឡើងរបស់នាយវិភាកនេះធ្វើឡើងនៅស្របពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសព្រមានបកប្រឆាំងនិងអង្គការសង្គមស៊ីវិលជាបន្តបន្ទាប់ក្នុងរយៈពេលចុងក្រោយនេះ អ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាបរិយាកាសនយោបាយនៅតែអាប់អួរហើយបកប្រឆាំងនិងប្រឈមនឹងព្យុះភ្លៀងនិងអាចឈានទៅដល់ជួបរន្ទះទៀតផងពលគឺគណៈបកប្រឆាំងអាចនឹងមានការចាប់ខ្លួនមេដឹកនាំបន្ថែមទៀត បើសិនជាគណៈបកនេះនឹងមិនមានការប្រុងប្រយ័ត្នទេនោះអ្នករត់ប៉ុណ្ណឹងគ្នាយើងឃើញថារវាងអ្នករត់ចិត្តតន់ហើយនិងអ្នកដែលរត់ត្រូវបានគេរត់ចិត្តតន់ណាអ្នកដែលនៅខាងមុខបំពេញនេះគឺពីអញ្ចឹងនៅក្នុងស្ថានភាពបែបហ្នឹងយើងរំពឹងថាវានឹងមានការប្រកួតគ្នាដើម្បីយកព្រីតលើគ្នានេះច្រើនទៀតក៏ប៉ុន្តែជាប្រពៃណីខ្ញុំមិនទាន់ឃើញមានសញ្ញាណាមួយដែលការប្រកួតហ្នឹងនឹងទៅធ្វើឡើងដោយស្មារតីភាពនេះទេបាទ
ปัจจุบันนี้ประหารประหารคะแนนนี้คือจิตกตาวอเวนดอสำคัญมวยสำหรับคณะปะแตงปี ยังเมดังนอมคณะปะสังกฤษจีนหนึ่งเมดังนอมคณะปะประชาชนกัมพูชีจึงยังย้อยตั้งแต่ประกาศอัมพีเพียบจกใจระบักลุ่นในชนามปีปอนดับรำไบมันเปิลบัชนาดมกดอลระยะเป็นมุชนามสำหรับการบัชนาดเชียดมกดอลนี่ลงในยุโรปมันเตอร์ฮุนเซนประกาศอัยมันเตอร์ระบักลุ่นในคอมปรังแปรงเทือกการบำรายประเจี๊ยบปวดรีไอเมดังนอมปะประชังวิ่งโลกกรรมสักขาบันทึกเวทีการจูบจมวยมัจฉาชนาดซับไซอัมพีโกนโยบายระบักลุ่น จำพวกกรรมสักขากอดคลายจากกันเนี่ยกองตรอระบักลุ่นในสลักมารบโอแคดกระพงฉนังการปิดทางไอตีมอภัยประบายมีเท่านาถาและตะพอลในการบอชนาเชอร์กรมรสาคมสังกัดบังฮันการในจับบัตถาเพื่อรอยในเนี่ยกองตรอคณะปะสังกฤษสเตอร์ไตสมานึงคณะปะประชาชนกัมพูชีได้และตะพอลบังฮันปีกำลังกองตรอคณะปะการอำนาจการตะแคลจ่อรีไอคณะปะประชังการตะการในให้ดาวทวีไอพลอยนโยบายการตายโตจังเอียด การกระเทียบเสียเพียรทำไรตาเกย์เป็นกรองจังปัญหาเดี๋ยวเราจะเอาต่อสมบูรณ์ได้ยึดเอาไว้รีไอโลนิจรามันไตรฮอนไซน์ประเมียนปะประชังในทางไอทีมาภัยปรามอุสเพียในจมพวกกรมเนกันศาสนาคริสเตียนบนปอนเนี่ยขนมปิธีจูบสมนัยสำนาลในไอมาแช่มันโดนตอกปิดถ่ากรมจังรอเรื่องสังเกียม ประกอบระบบโลกสไตล์เจตเฮียนโลกรมลึกถ่าสมบัยพระองค์มาจากนรดามรานรัฐกบสบาดหอยได้เนื้อกบดอบ้าหอยตีหอยโกนฮุนเซนต่างอ้อสไตล์เจตเฮียนหอยกอเจตเฮียนได้เจงปีเวสปอนเตียสมกงชูรูชเริมนั่งสังเกตการพินิจเตียในขนมปิธีโคบลึกตีหกสัปดาห์มวยฉน้ำ ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាការពិធីមកភ័យ8មិថុនាលោកហ៊ុនសែនស្នើឲ្យតំណាងរាជគណៈបកប្រជាជនកម្ពុជារបស់លោកធ្វើវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយដើម្បីរៀបរៀងទុនដិតមិនឲ្យជាប់ពាក់ព័ន្ធនឹងកិច្ចការគណៈបកនយោបាយទោះបីជាលោកហ៊ុនសែនមិនប្រកាសចំឈ្មោះក្តីប៉ុន្តែត្រូវបាននាយវិភាគលើកឡើងថាលោកហ៊ុនសែនចង់កែប្រែច្បាប់នេះដើម្បីទប់ស្កាត់លោកសំរងស៊ី ในฉบับเรื่องลางทากรมรงจังทเวอร์วิสัตนากรรมฉบับสไลปีคณะปานโยบายแบบนี้จีเรื่องตรีปีรัฐธรรมนูญนึ่งกติกาสัญญาอันตรายเชียสสไลปีสัตว์ประวัตินึ่งนโยบายกลายเป็นนิติลงหุ่นซ้ายจับประกันกรมองการสังคมซีเวลถ่าปนมาทางไหนนี้บรรทุกสถานการณ์ทเวอร์ไอระดับพอลบอชนาดอับโอลงหุ่นซ้ายจับโซถ่าตาบรรทุกสถานการณ์เมียนการอนุญาตรำตรึสรอบตามฉบับสไลปีการครอบครององการสังคมซีเวลดาร์เต บัคมินเต้กระทรวงมหาดไทยจะวิธีนาการบรรทุกสถานการณ์ได้จึงนักเข้ากวาดตัวเลือกกับนักกรรมการเชื่อเรียบจำการบอชนาทตาผู้เกี่ยมเมียนซึดบ่อนก้าวแต่เจ้าหนังปัญหานี้อาเคลิกาติกาคณะปะประเจตธรรมไตรมูลฐานลูกบันดัดสามอินสำแดงการสองสลายได้ลูกนายรัฐมนตรีประเมียนองการสังคมซีเวลแบบนี้หนึ่งปะปอลดอลนาการบอชนาทประกอบโดยเสรีนิยติทว่าประธานบรรทุกสถานการณ์ บันบ่มเป็นการเยาวบาลคลุนละอ้อมวยขนมกาคลอเมลกาบอชนาทลูกสามอินอ่างทาปาริยการนโยบายละอเรือกรอบปีทางไหนนี้เราทางไหนบอชนาทชนำปีปอนดับรำไบอาศัยเลือดเมืองนวมคณะปะนโยบายจอบชนาทอย่างปีในขนมสพี บางคนแต่มันต่อว่าประกอบโยบายจากเรื่องโซเชียลเนี่ยคือเชื่อประมาทคือไปเชื่อมโยต่อพิษจะอาจนั่งเรียนการลุกไกลคือการเทือบาบตุ๊กตุ๊กมันคือจะเป็นจะเมาในยุคปฏิบัติองค์การในฝึกลูกสมคนที่มีก็เมื่อเคยเป็นอำนาจตลอดการบัญชีนำปีปอนดับรำไบ
ប្រជុំនឹងបញ្ហាជាច្រើនដែរដោយសារតែការប្រមានពីលោកនាយករដ្ឋមន្ត្រីបែបនេះលោកសំគន់ធីមីសម្ដែងការព្រួយបារម្ភចំពោះចំណាត់ការណាមួយពីរដ្ឋាភិបាលមកលើបន្ទប់ស្ថានភាពបន្តទៀត ប៉ុន្តែចាំមើលរំជុំជាងសង្គមថាលោកនាយករដ្ឋមន្ត្រីនឹងរៀបចំមកធ្វើការនឹងអត់សារវិញចុះកុំឲ្យមានភាពតានតឹងណាដើម្បីធានាការបោះឆ្នោតស្ម័គ្រជាតិទីធនដំបីនឹងឲ្យទទួលយកបានទាំងអស់គ្នាសហគមន៍ជាតិអន្តរជាតិគណៈបញ្ញវ័យទាំងអស់ណាអ្នកខ្លលមើលផ្នែកអភិវឌ្ឍសង្គមនឹងជានាយវិភាកនយោបាយអាចសំចៃមកលោកមនុស្សកែមលីបានព្យាករអំពីសម្លេងគាំទ្របកកណ្ដាលណៃនៅមុនពេលលោកត្រូវបានឃាតករបាញ់ប្រហារនៅកណ្
วิ่งตามระยะกำนายจำรงซีจำรอยระบบรัฐาพิบาลนะปีโปรพรมกรัฐาพิบาลทลอบอาหางถ่าบำเมินกำนายจำรงเต้หนึ่งสลับกับบรรทายกำนายจำรงนี้มินเบี้ยประสบเพียบเตวิ่งลอยซาแต่การรูเรือมนตรีในตามกระทรวงสถาบันมวยจำนวนกรรไกรการพลัดโดปีกันไล่มวยตะกันไล่มวยอาการดอกอายกรุซานยมกมจัดอำเภอปกรลุยมินเบี้ยประสบเพียบละลูกมนตรีเลยก็ทลอบบานเลือกลางได้ถ่าคะแนนพักการอำนาจก็ตายตายปลายยุทธศาสตร์ดอนฟอลดำใบปรลมกูปรากฏโดยเชียบำใบดำใบกรบกรองรุมลีดำใบจกเฉยสวาสีใบเลี่ยมหมอดปกเปย์นึ่งยุทธศาสตร์ดอกเตยมวยจำนวนเตียดสวาสีใบเลี่ยมหมอดปกเปย์นึกตายแนนโยบายขมายยองหมอกเปล่าดำใบทเวบาบจนสลดรองตั้งปีสมัยดาวหมอกมีแนนโยบายมันหล่อยกใบดักลุนบริโภคหายจะเลี่ยมหมอดจนสลดรองหายในแตงอ่อนนุ่งรอยบานจับดักกบสำหรับจอลหรือลอยซาตายกาภัยคลายกระดจอสลดตายมาดองตื่ใครปีการมาชนะชนะไปปอนอเบย์หมดวารยาการนโยบายมาลองกระไดมาลองตะเกียหอยกาจับคลวนสกามาจนปะบริชังสกามาจนปะริธานหนึ่งมนตรีสังคมซีเวิลเชียบันต่อบันต่อเกิดมกตัวเปลนี้สกามาจนคะแนนปะบริชังรวมเตียงสมาชิกรัฐสภาประสิทธิ์พ้องรายบ้านตลาการจับคลวนจิตมาภัยเนื้อหายหนึ่งมนตรีบอชนะชนะไปปอนอปรมปีลงหุ่นแสนก่อตั้งตายประเมียนอังปีสงครามหนึ่งการลางได้ประสันบาคะแนนปะปล่อยจิตจังกรรมบัญชีระบอโลกจังชนะเนื้อครีดาคะแนนปะสังกฤษไม่นาวดในหนึ่งลายพองในวิพีเลือกลางทางชาวพิจูนโยบายในการเมียนการแต่คลังไทม์เตี้ยเนื้อมุ่นเปลือบชนาทเจียดอันตีประมวยหมกดอลในขนมกาลาเตสะในโยบายแบบนี้ในวิพีเลือกลางทางดำไปฉลองทดลองโกลดาในการบอชนาทชนำปีปอนดับประมวยนุคณะปัสสังกฤษเมียนแต่ประวิธีสะสับสายโกลนโยบายระบักลวนตะการประเกียบปวดวัดไอบ้านการในจานไทม์เตี้ยหายบังการการอัดหมดการแต่คลังโดยเจียดหาเมียนชลุ่มเมียนฉลองหนึ่งเมียนฉลายตัวใบเชียร์ขจรพิจูนโยบายเบาเบากันแต่คลังกระดอยขยำตินสักการะอาศิสไรเปรตในพนมเปญลูนันยิงจิตีมัตรัยสมัติเกิดไทยบรรทออจับบรรจุนปลกอกหมายได้ฟื้นการงี้เขาชุบบับรอบรอยเนี้ยตลอดโมกามปจีตามชะลอปรุมแดนอันตรจีดปล่อยแปดขาดบรรทีมินเฉยชื่อบรรทอบรรทอมปลกอได้ไทยบรรจุนหมกเวนุเพื่อจะรันจิตปลกอเขาชุบบับแดนแถวไกลระบอบปุกกี้เอาตลอดโมกฟื้นหรือขัดฉลองแดนดำไปถึงฟื้นการสอบจับบินปลกอคละอ่างถามมนังสมัติเกิดไทยบรรจุนหมกหมายปูเกตระบาลกำเรียมเตียประจิตโนบาลตลอบหมกกัมพูชีลูกโฮมจำร้านริกาปอดามินีกรมปลกอได้ตลอบหมกกามปรุงแดนจรอันตรายจีดปล่อยแปดนี้เกียร์พิเศษเกียร์อยู่บนชวนเพื่อจานอายุจนล็อกปีดอกประมาณ30 ปีโดยคลาเมียนไอวันสมปิ้งสมปงจอบหมกจีมวยพ้องตระบาลสมัติเกิดไทยดับจิ้งจูนตามรถยนต์ตรุ้งหายโชดำเรียบเคลียอย่างนั้นดับใบยกหมกประกุลอ้อยอัญญาโทกรงปล่อยแปดรถยนต์ปูลิคายสระแก้วระบบไทยดักปลกอประมาณปีสายสับเตอร์หกสำเนาขนมมวยล้านในทั้งไงปีปีกะกะนาหมอกดอกใบขมายจึงดับบงประหารมองดับปีทั้งไงตรังหายไปรถยนต์หมอกดอกสังกัดปล่อยไปมีอัญญาโทขมายจำตุ่นตุ่นจำแนกรถยนต์กบันวิ่งตลอดเตอร์ประเทศไทยเวงเพลียมปลกการณ์นี้มันเนี่ยรถนักขายกับปวงจ้ำกัญญาหูใส่คุ้ยน้องเวงมาภายใบชั้นน้ำไหลท่ากัญญาทวีการเกียรติกรรมกอหล่นนุ่มในค่ายประทุมธานีประเทศไทยโดยผมมิ้นลิขิตคลองนันตีกัญญาอาอังทาบุลฮัดได้ตลอดหมกไม้ดับใบประยับหมกทวีลิขิตคลองนันต์ตัวทวีการนี้ในกันไลน์ดาวิงกัญญาอ้อยดังเดียธาผู้ลิจับในปีตลอดหมกดอลตรอกอารันค่ายสระแก้วเกี่ยวปรุงแดงขมายใต้ปุ่มบานวีทูบาบหนุตีตัวจีอย่างนากัญญาอาอังทามุนเปิลสมัติเกิดไทยจับบรรจุหมกปรุงแดง
មានបរិះម្នាក់និយាយភាសាខ្មែរច្បាស់តម្រូវឲ្យពួកគាត់បង់លុយថៃចំនួន400 បាតឬស្មើនឹងប្រាំ10រៀលក្នុងម្នាក់ដើម្បីយកធ្នូបានត្រឡប់ទៅដល់ដីខ្មែរ មកតាមផ្លូវជួបការលំបាកខ្លះទៅបាទចាំពីរហូតទៅចេញកន្លែងខ្ញុំរហូតដល់ទីនេះអត់អីផងសួរអំលុយប្រមាណម្នាក់អស់កន្លែងអីហើយលុយកន្លែងខ្មែរណាស់កន្លែងខ្មែរឡានអស់ម្នាក់ 400 400 បាតចាឲ្យទៅទៅលើថ្លៃអីបុនរយបាតហ្នឹងដែរអត់ដឹងផងគេយកម្នាក់ 400 ពលកោរស់នៅខេត្តបន្ទាយមានជ័យលោកលីរត់ផ្ដល់បទសម្ភាសន៍នៅពេលត្រៀមឡើងម៉ូតូឌុបត្រឡប់ទៅផ្ទះថា លោកធ្វើការងារជាកម្មករលក់ដូរនៅក្នុងផ្សារថៃខេត្តប្រធុមធានីប្រទេសថៃប្រមាណ3ខែហើយបានប្រាក់ឈ្នួលប្រមាណ5ម៉ឺនរៀលក្នុងមួយថ្ងៃបុរសវ័យ28ឆ្នាំរូបនេះនិយាយថាលោកត្រឡប់មកខ្មែរដោយខ្លួនឯងគឺដោយសារធ្វើការនៅប្រទេសថៃខុសច្បាប់ពិបាករស់នៅលោកអះអាងថាថៅកែជួនជាតិថៃឲ្យលោកត្រឡប់មកធ្វើលិខិតឆ្លងដែនដើម្បីបានធ្វើការងារស្របច្បាប់តែតាមរយៈណាដែលយើងទៅកំពុងទៅកំពុងទៅ បាទតែខ្ញុំឯងក៏មិនអំតែអាឡឹកនេះខ្ញុំសតខតកែទៅអត់មានអាកដាស់ហ្នឹងមកខ្ញុំយកដឹងតាមរយៈណាបានយើងមកជាទៅមកពេលនេះមានដឹងណាតាមមកខ្ញុំមកណាខ្ញុំឲ្យផ្លូវឆ្លាប់តែយើងចូលស្គាល់មានការព្រួយបារម្ភថាគេចាប់ទូបាទធ្វើអីទៅដែរយើងមកអត់ហេតុអីបានយើងហ៊ានអះអាងតាមអីខ្ញុំស្បដែរផងហ្នឹងតាកតងនឹងបញ្ហានេះមន្ត្រីគណៈកម្មការទទួលបន្ទុកពលករដែលថៃ បញ្ជូនមកខ្មែរតាមច្រកអន្តរជាតិប៉ោយប៉ែតអ្នកស្រីសិនណាំយ៉ុងផ្ដល់បទសម្ភាសន៍នៅទីស្នាក់ការមុនពេលរថយន្តសមត្ថកិច្ចថៃដឹកជញ្ជូនពលករមកដល់នៅព្រឹកថ្ងៃទី2កក្កដាថាអ្នកដែលយកប្រាក់ពីពលករខ្មែរនោះមិនមែនជាសមត្ថកិច្ចកម្ពុជាទេតែអាចជាសមត្ថកិច្ចថៃច្រើនជាងអ្នកស្រីបន្ថែមថាសមត្ថកិច្ចថៃសម្រុកបញ្ជូនពលករមកកម្ពុជាតាមច្រកមួយនេះចាប់ពីថ្ងៃទី 28 មិថុនាមកដើម្បីឲ្យពលករទាំងនោះត្រឡប់មកធ្វើលិខិតស្នាមហើយចូលទៅធ្វើការដោយស្របច្បាប់វិញ ទូទាំងខេត្តមើលទៅដូចជាស្មើគ្នាទាំងអស់មិនថាបទីមានជ័យមិនថាប្រៃវែងកំពង់ចាមទេជួនថ្ងៃណាទៅកំពង់ចាមទៅមួយថ្ងៃងឹងយើងទៅមានទៅ200នាក់ឬក៏300នាក់អីចឹងណាហើយជួនកាលមកខាងកំពង់ចាមប្រៃវែងអត់មានមានខេត្តបទីមានជ័យ100 200នាក់អីចឹងទៅវាអត់វាអត់ទៀងទេដល់ហើយបើពលករដែលគាត់អញ្ជើញមកយើងត្រូវដឹងចំនួនទៅតាមខេត្តនីមួយៗចាស្រួលយើងធ្វើលបាយការណ៍រាយការណ៍ទៅលើ ទោះជាយ៉ាងណាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបន្ទាយមានជ័យលោកស៊ុំចាងគៀអះអាងថាការត្រឡប់មកវិញនេះជារឿងលំបាកមួយសម្រាប់ពលករខ្មែរទៅធ្វើការខុសច្បាប់ប៉ុន្តែលោកថាអ្វីដែលលំបាកជាងនេះគឺមានមនុស្សមួយក្រុមនិយាយភាសាខ្មែរឆ្លៀតឱកាសចាំយកប្រាក់ពីពលករក្នុងទឹកដីថៃលោកហៅទង្វើនេះថាជាទង្វើអាក្រក់ដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋខ្មែរ ហើយសមាជិកខ្មែរត្រូវតែអន្តរាគមន៍ទៅខាងភាគីថៃជាបន្ទាន់ហើយយើងបានដឹងបានមានរហូតដល់យើងឃើញថាមកដល់ថ្ងៃនេះប្រព័ន្ធនេះឯងបើស្របទៅអញ្ចឹងបើស្របព័ន្ធអ្នកនឹងលុយម្នាក់400 បាតគឺជាតម្លៃមួយខ្លាំងក្នុងធ្វើការក្នុងមួយថ្ងៃនៅប្រទេសថៃក៏អត់បានផងបូរយបាតអញ្ចឹងគួរតែខ្មែរយើងចាប់វិធានការសហការជាមួយអាជ្ញាធរថៃដើម្បីបញ្ឈប់ របាយការណ៍គណៈកម្មការទទួលបន្ទុកពលករថៃបញ្ជូនមកខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតឲ្យដឹងថាចាប់ពីថ្ងៃទី28ដល់ថ្ងៃទី1កក្កដាថៃចាប់បញ្ជូនពលករខ្មែរតាមច្រកមួយនេះជិត3000នាក់ដោយឡែកនៅថ្ងៃទី2កក្កដាគិតត្រឹមម៉ោង6រសៀលថៃបញ្ជូនពលករចំនួនជាង400នាក់ហើយចំនួននេះអាចនឹងកើនឡើងថែមទៀតដោយសាររថយន្តរបស់ថៃបន្តដឹកពលកររហូតដល់ជាង ម៉ោង8យប់សេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកប្រទេសថៃកាលពីរសៀលថ្ងៃទី1កក្កដាឲ្យដឹងថារដ្ឋាភិបាលថៃបានកែសម្រួលពាណិជ្ជកម្មអំពីការគ្រប់គ្រងការធ្វើការរបស់ពលករបរទេសឆ្នាំ2017ក្នុងគោលបំណងដើម្បីបន្ថែមទំនាក់ទំនងដល់នយោជកដែលប្រើប្រាស់ពលករបរទេសដែលពុំទាន់មានឯកសារស្របច្បាប់និងក្រុមហ៊ុនដែលនាំពលករមកធ្វើការខុសច្បាប់ប៉ុណ្ណោះ សេចក្តីប្រកាសដដែលអំពីវនីយឲ្យពលរដ្ឋកម្ពុជាទាំងអស់រក្សាភាពស្ងៀមស្ងាត់ព្រោះស្ថានអយ្យកៈរដ្ឋទូតកម្ពុជាប្រចាំប្រទេសថៃនិងក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈកម្ពុជាកំពុងតែពិភាក្សាជាមួយអាជ្ញាធរថៃជួយសម្រួលកុំឲ្យមានការចុះត្រួតពិនិត្យពលករខ្មែរដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅធ្វើការប្រទេសថៃប្រសិនបើពលករចង់ទៅធ្វើការប្រទេសថៃដើម្បីកុំឲ្យចាញ់បោកគេត្រូវរកក្រុមហ
ហើយក្នុងករណីពលករដែលជួបបញ្ហាសូមតាក់ទងលេខទូរស័ព្ទរបស់មន្ត្រីសាធារណសុខទូតកម្ពុជាប្រចាំទីក្រុងបាងកកលេខ09 95 67 6661 09 02 85 69 សូន្យកាលសប៊ូនសូន្យកាលសប៊ីហាសប្រាំបួនសូន្យប្រាំនិងសូន្យប៉ែតសប់ប្រាំមួយប្រាំពីរយកាលសប់ប្រាំបួនកាលសប់ប្រាំបួនហ្នឹងហាសប់ប្រាំពីរខ្ញុំបាទហុំចម្រើនស៊ីសេរីរាយការណ៍ពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យ ក្រសួងកសិកម្មបានស្នើដល់មន្ត្រីកសិកម្មខេត្តឧត្តរមានជ័យឲ្យសហការជាមួយអាជ្ញាធរខេត្តចុះសម្របសម្រួលប្រគល់ដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន Score អំពើចំនួន3មកឲ្យពលរដ្ឋធ្វើស្រែចម្ការវិញសំណើនេះធ្វើឡើងដោយសារតែក្រុមហ៊ុនចំនួន3រួមមានអង្គរ Sugar, ទន្លេ Sugar, Ken and Sugar បានប្រកាសខ្សែធនរយៈពេល2ឆ្នាំមកហើយលោកហងសៅយុទ្ធរាយការណ៍ពុស្ដាជុំវិញព័ត៌មាននេះ ពលរដ្ឋដែលបាត់បង់លំនៅឋាននិងដីស្រែចម្ការដោយសារតែក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចរំលោភយកនៅខេត្តឧត្តរមានជ័យចង់ឲ្យអាជ្ញាធរខេត្តនេះបែងចែកដីធ្លីដែលដកហូតពីក្រុមហ៊ុនមកឲ្យពួកគេវិញបានឆាប់រហ័សពលគឺឲ្យទាន់ពេលធ្វើស្រែចម្ការនារដូវវស្សាឆ្នាំនេះការទាមទារឲ្យពន្លឿនការចែកដីសម្បត្តិសង្គមកិច្ចមកឲ្យពួកគេបានឆាប់រហ័សនេះពីព្រោះតែតាំងពីប្រាំបីឆ្នាំមុនរហូតមកដល់ពេលនេះអ្នករងគ
ដោយសារកម្មដែលជំរុញឲ្យសហការជាមួយអាជ្ញាធរខេត្តរតនមានជ័យយកដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនស្គរអំពើចំនួន3មកធ្វើជាដីសម្បត្តិសង្គមកិច្ចចែកជូនប្រជាពលរដ្ឋដែលធ្លាប់ទទួលរងការប៉ះពាល់ដោយសារក្រុមហ៊ុនទាំងនោះវិញ មន្ត្រីដដែលបញ្ជាក់ថាកាលពីថ្ងៃទី15ខែមិថុនាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសម្រេចឲ្យមន្ត្រីកសិកម្មខេត្តរតនមានជ័យចុះធ្វើការសម្របសម្រួលផ្ទាល់ជាមួយតំណាងពលរដ្ឋដែលប៉ះពាល់ដីធ្លីទាំងនោះហើយឲ្យដាក់ពាក្យស្នើសុំដីធ្លីតាមរយៈគណៈកម្មការសម្បត្តិដីសង្គមកិច្ចខេត្តរតនមានជ័យ ជាយន្តអង្គគាត់ធ្វើច្បាស់មកខ្ញុំបាទតំគូលការតើបាទខែរបស់ប្រកាសក្រុមការងារហ្នឹងកាលណាមាននីតិវិធីគាត់មកបាទយើងចុះទៅមើលព្រឹត្តិការណ៍ហ្នឹងយ៉ាងម៉េចឬហ្នឹងវាប្រាប់ហ្នឹងគាត់ពិតជាបាត់បង់ដីមែនឬក៏ជារឿងយ៉ាងម៉េចកាលពីថ្ងៃទី15ខែឧសភាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញលិខិតជំរុញឲ្យមន្ត្រីកសិកម្មនិងអាជ្ញាធរខេត្តរតនមានជ័យ យកដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនស្គរអំពើចំនួន3គឺក្រុមហ៊ុនអង្គរស៊ូហ្គើទុនឡេស៊ូហ្គើនិងខេនអេនស៊ូហ្គើទៅចែកជូនប្រជាពលរដ្ឋវិញការចេញលិខិតនេះបន្ទាប់ពីក្រុមហ៊ុនទាំង3បានប្រកាសផ្សាយធនហើយប្រជាពលរដ្ឋបានរងការប៉ះពាល់ដោយសារតែក្រុមហ៊ុននេះតែងដាក់ពាក្យស្នើសុំដីធ្វើកសិកម្មជាញឹកញាប់អភិបាលខេត្តឧត្តរមានជ័យលោកសរថាវីមានប្រសាសន៍ថា អញ្ញាធរខេត្តកំពុងអនុវត្តតាមលិខិតរបស់ក្រសួងកសិកម្មដែលជំរុញឲ្យយកដីប្រៃខ្លះពីក្រុមហ៊ុនទៅធ្វើជាដីសម្បត្តិសង្គមកិច្ចចែកជូនប្រជាពលរដ្ឋនោះលោកបញ្ជាក់ថាអញ្ញាធរខេត្តបានបង្កើតគណៈកម្មការឲ្យស្រាវជ្រាវរកប្រជាពលរដ្ឋទាំងឡាយណាដែលរស់នៅលើដីទាំងនោះមុនពេលដែលក្រុមហ៊ុនកាន់កាប់ចំនួនប៉ុន្មានគ្រួសារតើអ្នកប៉ះពាល់ទាំងនោះមានប៉ុន្មានគ្រួសារមិនទាន់ដោះស្រាយហើយប៉ុន្មានគ្រួសារប
ជាជនដែលតវ៉ានេះហើយទី2យើងទៀនស្ទាត់ជាមួយនឹងមន្ត្រីការទប់គ្រងរបស់រដ្ឋបាលអាជ្ញាធរភូមិឃុំប្រជាជនមិនខឹងពិតប្រាកដទេអញ្ចឹងសូមដីសំទានភូមិក្រិចត្រូវមានការយកមកយ៉ាងម៉ត់ចំណឹងយើងបានណោមទៅខាងទីប្រជាពលរដ្ឋរួចហើយហ្នឹងអភិបាលខេត្តរតនមានជ័យដឹងថាដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនស្គរអំពើទាំង3នោះគឺទំហំជាង 16,800 ហិកតាហើយកាលពី8 ឆ្នាំមុនបានធ្វើឲ្យប៉ះពាល់លំនៅឋាននិងដីស្រែចម្ការរបស់ប្រជាពលរដ្ឋនៅក្រុងសំរោងនិងនៅស្រុកចុងកលចំនួនប្រមាណ 1,200 គ្រួសារអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត់ហុកខេត្តរតនមានជ័យលោកស្រីណារិនចង់ឃើញអាជ្ញាធរដោះស្រាយនិងចែកដីធ្លីជូនប្រជាពលរដ្ឋវិញឲ្យបានឆាប់រហ័ស
លោកគាំទ្រចំពោះអាញាធរដែលកំពុងរៀបចំគោលនយោបាយបែងចែកដីធ្លីជូនប្រជាពលរដ្ឋវិញតាមរយៈដីសម្បត្តិសង្គមកិច្ចនេះចាល់ហមួយហើយដែលគាត់ថាបានគាត់ថាបានគួរឲ្យមានខ្ញុំអាចជួយគាត់វិញណាតែឲ្យគាត់ទទួលបានដីធ្លីស្រុកបាទអីចឹងណាណាហើយគាត់ទៅគាត់ខ្ញុំមានប្រាប់ពីមិនធ្វើបានទេដល់ហូតដល់ទៀតអីចឹងណាគឺចង់ឲ្យខាងទីនេះខ្ញុំជួយជំរុញឲ្យមានការសមាការក្នុងគម្រោងទាំងនេះណាព្រោះអាចារ្យនឹងវាប៉ះពាល់
ទោះជាយ៉ាងណាតំណាងប្រជាពលរដ្ឋដែលប៉ះពាល់ដីធ្លីខ្លះមិនចង់ទទួលយកដីពីអាជ្ញាធររបស់រដ្ឋមកវិញតាមរយៈដីសម្បត្តិសង្គមកិច្ចទេតំណាងប្រជាពលរដ្ឋនៅភូមិអូបាត់មន់សង្កាត់កូនគ្រៀលក្រុងសំរោងអ្នកស្រីហួយម៉ៃមានប្រសាសន៍ថាអាជ្ញាធរបានជូនដំណឹងមករូបគាត់ ព្រមទាំងឲ្យដោះស្រាយសេចក្តីជូនដំណឹងចំពោះរឿងចែកដីធ្លីនេះទោះដល់អ្នកភូមិជាច្រើនទៀតទោះជាយ៉ាងណាអ្នកស្រីហួយម៉ៃបញ្ជាក់ថាអ្នកភូមិរបស់គាត់ចំនួន214ដបួនគ្រួសារដែលបាត់បង់ដីលំនៅឋាននិងដីស្រែចម្ការជាង1000ហិកតាដោយសារក្រុមហ៊ុនស្គរអំពើរំលោភយកនោះគឺមិនចង់បានដីដែលអាជ្ញាធរចែកជាសម្បត្តិសង្គមកិច្ចទេ ពីព្រោះគាត់យល់ថាការចែកតាមរយៈដីសម្បត្តិសង្គមកិច្ចគឺមានន័យថាពួកគាត់ជាអ្នកដែលពុំធ្លាប់មានដីធ្លីពួកគាត់មិនមែនគ្មានដីធ្លីទេគឺមានលំនៅឋាននិងដីស្រែចម្ការត្រឹមត្រូវប៉ុន្តែក្រុមហ៊ុនរំលោភយកកាលពី8ឆ្នាំមុនហើយពួកគាត់ចង់ឲ្យអាជ្ញាធរប្រគល់ដីដែលបាត់បង់នោះមកពួកគាត់វិញ ខ្ញុំចង់ឲ្យអាជ្ញាធរដោះស្រាយធ្វើម៉េចឲ្យបានសំស្របនឹងប្រជាពលរដ្ឋខ្ញុំចង់ឲ្យអានេះមកដីដែលដោះស្រាយឲ្យមិនគ្រប់ទីមូនធ្វើម៉េចឲ្យបានដូចអានេះដែលមិនទាន់ដោះស្រាយដែរលោកគ្រូទៅបីក៏បានមុនមហិតាក៏ឲ្យចាត់បន្ថែមជូនប្រជាពលរដ្ឋពីព្រោះគ្នាវាអត់មានទេលោកគ្រូអាខ្លះក៏ទីឈ្នួលគេទៅខៃអាខ្លះក៏ចំណាក់ស្រុកដើរធ្វើទីឈ្នួលគេតាមភូមិឃុំនៅខ្មែរនេះឯងលោកគ្រូអ្នកភ
ពីព្រោះតែពួកគេអាចធ្វើស្រែចម្ការចិញ្ចឹមជីវិតបានប្រសើរឡើងវិញពីព្រោះតែពួកគេគ្មានដីធ្វើស្រែចម្ការរយៈពេល8ឆ្នាំហើយដោយអ្នកខ្លះបានចេញទៅធ្វើពលករនៅប្រទេសថៃនិងខ្លះទៀតដើរស៊ីឈ្នួលគេនៅតាមបណ្ដាខេត្តឆ្ងាយៗទាំងលំបាកខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ជាបន្តទៅទៀតនេះខ្ញុំបាទយុនសាមៀនសូមជូនព័ត៌មានបញ្ចប់គណៈបក្សសង្គ្រោះជាតិក្រុងធ្វើពិធីរំលឹកខួប20ឆ្នាំនៃព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1979នៅថ្ងៃទី5ខែកក្កដា ក្នុងរយៈពេល20ឆ្នាំមកនេះរដ្ឋាភិបាលនៅមិនទាន់រកឃើញអ្នកដែលទទួលខុសត្រូវចំពោះព្រឹត្តិការណ៍រដ្ឋប្រហារដែលបណ្តាលឲ្យជនស្លូតត្រង់ស្លាប់ជាច្រើនអ្នកនោះយកមកផ្ដន់ទោសតាមផ្លូវច្បាប់នៅឡើយទេមន្ត្រីគណៈបកប្រជាជនកម្ពុជាអះអាងថាក្រុមអ្នកច្បាប់គណៈបកកណ្ដាលអំណាចនិងពិនិត្យសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចង់កែប្រែច្បាប់ស្ដីពីគណៈបកនយោបាយនៅដើមសប្តាហ៍ក្រោយនេះ អ្នកវិភាគនយោបាយសម្ដែងក្តីបារម្ភថាការកែប្រែច្បាប់នេះដើម្បីផ្ដួលរំលំគណៈបកប្រឆាំងសាលាដំបងខេត្តតាកែវបានចេញដីកាកោះហៅសកម្មជនបេក្ខជនជំទុកឃុំនិងបេក្ខជនក្រុមប្រឹក្សាឃុំរបស់គណៈបកសង្គ្រោះជាតិចំនួន6នាក់នៅឃុំព្រៃខ្លាស្រុកកោះអណ្ដែតជាលើកទី2ដើម្បីឲ្យចូលខ្លួនសាកសួរពីបទបរិហាកេរ្តិ៍ជាប្រមាណជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋគណៈបកសង្គ្រោះជាតិនៅថ្នាក់ឃុំនិងខ
លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទយុនសមៀនព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីសេរីសូមអរគុណនិងសូមជម្រាបលាអរុនសួស្តី ជាអស៊ីស្រ័យផ្សាយតាមរយៈរលកធារកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ
ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11.850 kHz ស្មើនឹងកម្ពស់ 23.5 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 11.850 kHz ស្មើនឹងកម្ពស់ 25.5 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម